Mặt số episode bờ sông group nâng chụp số sai thay mới số số có một kênhการศึกษา Python programming language អញ្ចឹងឃើញថាកាន់ពីមួយវគ្គទៅមួយវគ្គបើកាន់ជ្រៅទៅកាន់តែមានបញ្ហាទៅហើយពីយ៉ាងណាមិញបាទគឺចាប់ពីវគ្គនេះទៅបាទគឺយើងនឹងឈានចូលទៅក្នុងការសិក្សានៅខាងវិស័យ network Python មកនិយាយចំទៅខាង network បងប្អូនគ្នាបាទហើយយើងពីព្រោះ network នេះគឺវាជារឿងមួយបបាក់បាទវាមិនស្រួលហើយវាដូចជា app ដែលខ្ញុំកំពុងបានបង្កើតឧទាហរណ៍មួយដែលជា file លក្ខណៈមួយ file នេះ file HTTP server បងប្អូនគ្នាបាទដែលបងមិនបានឃើញបាទនេះគឺជា file លក្ខណៈមួយ file HTTP server ដែលខ្ញុំបានបង្កើតលក្ខណៈមួយតេស្តឲ្យបងប្អូនបានឃើញនៅក្នុងវគ្គហ្នឹងពីយ៉ាងណាមិញបាទបើសិនខ្ញុំ press play ឥឡូវចេះបាទគឺនិយាយថា HTTP stat HTTP running on port 80ហើយបើសិនជាខ្ញុំចូលមកកាន់ web browser ហើយខ្ញុំវាយនៅ which is localhost ឥឡូវវានឹងធ្វើការ send get មកកាន់ application របស់យើងគឺ send get មកហើយមានលេខកន្ទុយអង្គុយ which is 200ហើយ200នេះខ្ញុំធ្លាប់បាននិយាយប្រាប់បងប្អូនពីមុនមកថា200មានន័យថា successful បាទមានន័យថា successful មានន័យថាយើងអាច download កើតហើយ app ដែលខ្ញុំកំពុងបើកលើនេះដោយសារខ្ញុំ run នៅក្នុង folder ដែលមានឈ្មោះថា test អញ្ចឹងហើយ test នេះគឺវាតំណាងឲ្យ htdoc បាទ htdoc គឺចង់មានន័យថា directory server ដែលយើង start មកហើយនៅពេលដែលវា run អញ្ចឹងវា sync ជាមួយនឹង file ទាំងអស់ដែលនៅក្នុងហ្នឹងបើវា sync ទាំងអស់នៅពេលដែលវា sync ទាំងអស់អញ្ចឹងគឺវា get នៅ directory មកហើយនៅពេលដែលខ្ញុំវាយដាក់ localhost ចេះវា load នៅ file មកទាំងអស់ចេះហើយខ្ញុំអាច download កើតធ្វើឲ្យកើតទៀតទៅបាទឃើញថាល្អមែនតើបាទឃើញថាល្អមែនតើខ្ញុំអាចបង្កើតនៅ file មួយខ្ញុំអាច rename នៅ a នេះនិយាយថា a.dll បន្តិច a.dll បាទនិយាយថា a.dll បើខ្ញុំ click ទៅលើ localhost refresh ឥឡូវខ្ញុំ a.dll ឧទាហរណ៍ថាឥឡូវខ្ញុំ click ទៅលើ a.dll ហ្នឹងគេ download ឯបាទគឺវា download ឲ្យយើងមកពេចបាទ a.dll which is class library មិនដែរវាថាវាជា take មិនចឹងវាអត់មានអីអញ្ចឹងយើងវាអត់មានអ្វីដែលទៅធ្វើជាមួយនឹង DLL ហ្នឹងប៉ុន្តែវា download ឲ្យយើងហើយគឺវា send request វា get a.dll http 1.1 which is 200ទៅយ៉ាងកយបាទមានន័យ succeed អញ្ចឹងឃើញថាចាប់ពីវគ្គក្រោយទៅបាទយើងនឹងធ្វើការសិក្សាអំពីការបង្កើតដូចជា HTTP យើងបង្កើតអំពី socket get request handling maintain ហើយយើងនឹងធ្វើការសិក្សានៅផ្នែកខាងវិស័យខាង network បងប្អូនអ្នកខាង network ខាង get ខាង request ខាងTCP ខាង UDP ហើយទាំងអស់និយាយទៅទាំង synchronous បាទទាំង asynchronous និយាយទៅយើងធ្វើទាំងអស់បាទនៅក្នុងហ្នឹងអញ្ចឹងនៅក្នុងវគ្គនេះគឺអាចថាគ្រាន់តែជាវគ្គមួយដែលវាជាយើងរៀបចំបាទហើយខ្ញុំចង់បញ្ចូលថាអូខេនៅខាងវិស័យ Python វាចំវាមានអីគេខ្លះនិយាយគាត់ថាលក្ខណៈមួយចឹងហើយក៏អាចថាជាវគ្គមួយនៅក្នុងការដែលយើងនិយាយដើម្បីចាប់ផ្ដើមហើយនៅក្នុងវគ្គក្រោយបាទគឺយើងនឹងចាប់ផ្ដើមមកទាំងអស់គ្នាអញ្ចឹងបាទ